ជាសួរថ្ងៃនេះចង់ជ្រៀងបាត់ជំនាញបាត់មានចំណងជាងថាអាចដឹងទេថាណាមួយជីវិតក៏ចង់នៅក្បែរមើលថែថ្នាក់ថ្នមស្នាយអូនតែស្ងួនអូនត្រូវឃ្លានឆ្ងាយចិនបងចង់ប្រាំនឹកនងអូនអើយចង់ប្រើវេលាថយក្រោយមកអើយយើងដូចគ្រាមុនទាំងផ្នែកស្រង់ទាំងមិនដឹងខ្លួនគ្រប់ពេលដែលនឹងអូនទាំងស្ងួនមិននៅក្បែរបងអាចបានទេចង់ឲ្យមានមេអូនវិលត្រឡប់ក៏ព្រមតែបងនឹងខ្លាំងណាស់មករកស្នេហ៍ដែលធ្លាប់នៅក្បែរធ្លាប់តែថ្នមបីយើងឃ្លាតគ្នាយូរហើយស្រីពេលនិងចង់ឲ្យចរណៃនៅក្បែរបងអូ